World Cup ឆ្នាំ2026នឹងការក្រុមចូលរួមពី32ក្រុមទៅ48ក្រុមចោះទ្វីបអាស៊ីវិញមានប៉ុន្មានកៅអីព្រឹត្តិការណ៍នៃការប្រកួតបាល់ទាត់ពិភពលោក FIFA World Cup ដែលតែងតែបង្ហាញខ្លួនរៀងរាល់4ឆ្នាំម្ដងទើបតែបញ្ចប់ខណៈរូបមន្តនៃការជ្រើសរើសក្រុមការឡើងពី32ទៅ48ក្រុមឯណោះបាទធៀបនឹងឆ្នាំ2022និង2026ខាងមុខដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ង News នៅលើ Telegram និងចុចជួនជាការស្រេចកន្លងទៅសម្រាប់ក្រុមដែលចូលរួមចំនួន32ក្រុមមកពី5ទ្វីបជុំវិញពិភពលោកដែលបានមកចូលរួមក្នុងការប្រកួតជុំផ្ដាច់ព្រ័ត្រនៅប្រទេសកាតាកន្លងទៅឃើញថាទ្វីបក្នុងតំបន់អឺរ៉ុបមានកៅអីច្រើនជាងគេរហូតដល់13កៅអីខណៈទ្វីបអាមេរិកនិងទ្វីបអាមេរិកខាងត្បូងបានតែ4កៅអីតែប៉ុណ្ណោះស្របពេលដែរកៅអីរបស់ទ្វីបអាស៊ីមានចំនួន6កៅអីដែលសម្រាប់ព្រឹត្តិការណ៍ FIFA World Cup ឆ្នាំ2026ដែលមានសហរដ្ឋអាមេរិកកាណាដានិងមិចស៊ិករួមគ្នាជាសហម្ចាស់ផ្ទះទាំង3ប្រទេសតែម្ដងគណៈក្រុមដែលចូលរួមគឺមានកៅអីចូលរួមប្រកួតការឡើងដល់48ក្រុមបើធៀបនឹងឆ្នាំ2022មានចំនួនតែ32ក្រុមតែប៉ុណ្ណោះពោលគឺការឡើងចំនួន16ក្រុមខាងក្រុមនេះគឺជាចំនួនកៅអីដែលតាមបណ្ដាទ្វីបនីមួយៗទទួលបានមុនចូលរួម World Cup ឆ្នាំ2026ទី1ទ្វីបអាស៊ីទទួលបាន8កៅអីពោលគឺការឡើងចំនួន2កៅអីទី2ទ្វីបអាហ្វ្រិកទទួលបាន9កៅអីពោលគឺការឡើងចំនួន5កៅអីទី3ទ្វីបអាមេរិកខាងជើងទទួលបាន3កៅអីដកម្ចាស់ផ្ទះ3ប្រទេសចេញទី4ទ្វីបអាមេរិកខាងត្បូងទទួលបាន6កៅអីពោលគឺការឡើងចំនួន2កៅអីទី5ទ្វីបអឺរ៉ុបទទួលបាន16កៅអីពោលគឺការឡើងចំនួន3កៅអីនិងទី6ទ្វីបអូសេអានីទទួលបាន1កៅអីដែលសម្រាប់ក្រុមគូប្រេកម្ពុជាក៏នឹងត្រូវតែផ្ដើមយុទ្ធនាការនៃការប្រកួតជម្រុះពានរង្វាន់ FIFA World Cup ឆ្នាំ2026នៅចុងឆ្នាំ2023នេះហើយដោយការពិភាក្សាថ្មីៗនេះសាព័ន្ធបាល់ទាត់កម្ពុជាក៏បានប្រកាសតែងតាំងគ្រូបង្វឹកថ្មីផងដែរគឺលោក Felix Damas ជនជាតិអាសង់ទីនក្រោយចាក់ចេញពីសំណាក់គ្រូបង្វឹកជនជាតិជប៉ុនគឺលោក Keisuke Honda ដែលបានបំពេញភារកិច្ចជាគ្រូបង្វឹកបាល់ទាត់កម្ពុជាក្រោយចប់ព្រឹត្តិការណ៍ SEA Games សូមបញ្ជាក់ថាពានរង្វាន់បាល់ទាត់ពិភពលោក FIFA World Cup បកកាលឡើងដំបូងនៅឆ្នាំ1930កម្ពុជាបច្ចុប្បន្ននេះគឺមានអាយុកាល33ឆ្នាំហើយគណៈក្រុមដែលបានគ្រងជើងឯកពានរង្វាន់នេះច្រើនជាងគេគឺបានទៅលើក្រុមជម្រើសជាតិប្រេស៊ីលបានចំនួន5ដងពោលគឺនៅឆ្នាំ1958 1962 1970 1994និងឆ្នាំ2002តាមពីក្រោយដោយក្រុមជម្រើសជាតិអាសង់ទីនបានចំនួន3ដងពោលគឺនៅឆ្នាំ1978 1976នៅចុងក្រោយនេះទើបតែធ្វើបានសម្រេចនៅឆ្នាំ2022ដែលរៀបចំនៅប្រទេសកាតាបើមិនមានអ្វីប្រែប្រួលនោះទេនោះព្រឹត្តិការណ៍ FIFA World Cup ឆ្នាំ2026នឹងចាប់ដំណើរខែមិថុនាដល់ខែកក្កដាឆ្នាំ2026ដែលរៀបចំឡើងនៅសហរដ្ឋអាមេរិកកាណាដានិងមិចស៊ិកដោយមាន48ក្រុមមកពី6ទ្វីបជុំវិញពិភពលោកសូមអរគុណចំពោះការគាំទ្រ Top News